ណន្តោបណ្ណន្តនិករាជនឹងមានឫទ្ធិអំណាចខ្លាំងណាស់ញាតិយកព្រះតាមានពភៈព្រះអង្គទ្រង់ប្រមាលមើលឧបនិស័យរបស់សត្វត្រូវឃើញណន្តោបណ្ណន្តនិករាជនេះសម្រេចតើសម្រេចដោយគុណគឺសេចក្តីល្អព្រោះអីព្រោះជាសត្វដេរិឆានមិនអាចបានមគ្គហើយនឹងផលបានទេប៉ុន្តែបានសម្រេចគុណគឺសេចក្តីល្អព្រះដ៏មានវិភាកព្រះអង្គឃើញឧបនិស្ស័យដូច្នោះវេលាព្រឹកឡើងក៏ព្រះអង្គត្រាស់ទៅនឹងព្រះអនន្តតមនាលអនន្តចូលនិមន្តពធិរៈជាព្រះអរហន្ត500ព្រះអង្គទៅជាមួយតថាគតនៅឋានតាវតੰព្រះអង្គឲ្យអនន្តនឹងនិមន្តភិក្ខុសង្ឃជាព្រះអរហន្ត500ព្រះអង្គដែលអ្នកមានរិទ្ធណាញាតិញោមញាតិញោមអ្នកមានរិទ្ធណាបើមានរិទ្ធដៃជះអាចហោះអាចហើរបានបានយកទៅ500ព្រះអង្គជាព្រះអរហន្តដើម្បីធ្វើដំណើរទៅកាន់ឋានតាវតੰយើងសប្តាហ៍នេះទៅវាបង្កើតទេតាវតੰនោះបានតអ្នកសបោរិទ្ធដោយព្រះអង្គអីចឹងទៅជាព្រះអរហន្តអីចឹងទៅហើយយើងបានត្រឹមមកឮចឹងទៅអាត្មាក៏ចឹងដែរត្រឹមមកឮចឹងទៅយើងបានដឹងថាតាវតੰនឹងនៅឯណាគៀនណាក្បែរណាមានស្អីខ្លះនៅនឹងវាមិនខុសអីដូចយើងមិនដែលទៅអង្គរវត្តហើយរៀបរាប់អង្គរវត្តប្រាប់គេរាប់មិនអស់ទេអង្គរវត្តនឹងវាអញ្ចេះវាអញ្ចេះយើងវាអត់ដែលទៅទៅប្រាប់គេទៀតគេវាមិនសូវច្បាស់ដែរអាត្មាវាមិនដែលទៅតាវតੰដល់មកប្រាប់ញោមទៅទៅតាវតੰក៏ប្រាប់មិនអស់ដែរដូចគ្នាអញ្ចឹងដែរញោមមានស្ដាប់តាមដំណើរអញ្ចឹងទៅស្ដេចនេះនេះញោមស្ដេចនេះឈ្មោះណន្តោបណ្ណន្តនេះគេចេញមកក្រសាលនិមិត្តខ្លួននឹងជាស្ដេចដែលមានរតនៈកែវដ៏ប្រសើរតាំងខ្លួនឯងតអ្នកអស្ចារ្យពេលណាដែលនិមិត្តខ្លួនតាំងខ្លួនឯងជាអ្នកអស្ចារ្យហើយស្វែងរកក្រយាស្ងោយព្រះស្ងោយនិងសុរាយកមកផឹកហើយលំហែខ្លួនក្បែរមាត់សមុទ្រនឹងតែខ្លួនឯងនោះវាអស្ចារ្យវាសម្បើមគ្មានអ្នកណាមួយវាមានរិទ្ធមានអំណាចមានដៃជះអាចយកប្រៀបមកលើព្រះស្ដេចនាគរាជឈ្មោះណន្តោបណ្ណន្តនេះបានទេបាទកាលនោះព្រះអង្គទ្រង់យាងតាមអាកាសញាតិញោមជាមួយនឹងភិក្ខុសង្ឃ500ព្រះអង្គយាងតាមអាកាសស្ដេចនាគនឹងមើលពីក្រោមទៅឃើញព្រះសម្មាសម្ពុទ្ធឃើញវិខុសង្ឃលោកធ្វើដំណើរតាមអាកាសអញ្ចឹងប៉ុន្តែមិនមែនមានចិត្តទលាយទេក៏មានចិត្តថារឹតប្រហែលគ្នាសុខចិត្តមហោះរំលងក្បាលអញឃើញទេញាតិញោមកើតចិត្តមកខឹងមានអំណួតខ្លួនឯងតែអញគ្រាន់ដែរហេតុអីក៏សមណៈគោដំមហោះរំលងក្បាលអញទៅវិញធ្វើជាសមណៈអ្នកបួសអត់មានយល់ថាឯងនឹងអ្នកបួសនឹងយ៉ាងម៉េចឯងនឹងអ្នកបួសត្រូវការអ្វីឯងនឹងអ្នកបួសត្រូវមានមេត្តាយ៉ាងម៉េច
អត់ទេសោកចិត្តមករំលងក្បាលយើងខឹងញាតិយកបើត្រឹមមករំលងអីទេក្រែងលោភវាមានធូលីជាប់ប្របាទរបស់សមណៈទាំងនោះធ្លាក់មកលើក្បាលយើងទៀតនាំតថោនឹងមានតោស័កបាទញាតិញោមអើញាតិញោមបាទមិនសូវស្ងាត់ល្អទេញោមណាអីទេតាមតណើអញ្ចឹងទៅដល់ទៅពេលហើយក៏កើតទៅសេចក្តីកោតោស័កនឹងក្រោតយកកន្ទុយរបស់ខ្លួនឯងញ៉ាំងដោយរិទ្ធទៅគាត់ភ្នំព្រះសម័យញោមហើយភ្នំព្រះសម័យនេះមានកម្ពស់84,000យោជន៍ខ្ពស់ភ្នំព្រះសម័យនេះព័ទ្ធជុំវិញភ្នំព្រះសម័យហើយនិមិត្តខ្លួននេះនិមិត្តខ្លួនរហូតដល់ទៅកម្ពស់2ដប់យោជន៍ថែមទៀតដើម្បីឃាំងដំណើរផ្លូវរបស់ព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃឲ្យយាងទៅមុខនឹងហើយខានតាវតឹងវនៅលើកំពូលភ្នំព្រះសម័យនោះហើយដល់ទៅពេលណន្តោបណ្ណន្តនិករាជហុំព័ទ្ធចិត្តហើយកំពស់ខ្ពស់ជាងភ្នំព្រះសម័យនឹងទៅទៀតចំនួន12យោជន៍បាំងផ្លូវព្រះអង្គបាទតែបាំងផ្លូវព្រះអង្គដែលព្រះរដ្ឋបាលលទ្ធិលោកទូលព្រះសាស្តាបពិតព្រះអង្គដល់ចម្រើនកិច្ចការទាំងអស់នេះទុកឲ្យខ្ញុំព្រះអង្គអ្នកទៅកំចាត់ដើម្បីកំឲ្យស្ដេចនាគនឹងវាបានដៃពេកព្រះអង្គតែតមម៉ាក់នឹងស្ដេចនាគនឹងបានដៃងាប់ហើយព្រះដ៏មានពុទ្ធិព្រះអង្គមិនអនុញ្ញាតទៅបានពុទ្ធិរៈគ្រប់ព្រះអង្គបន្តមកទៀតព្រះអង្គមិនអនុញ្ញាតព្រះអង្គឃើញនិស័យរបស់នាគរាជនេះត្រូវព្រះមោគ្គល្លានអ្នកប្រក្រតបើមិនមានមោគ្គល្លានទេនិស័យរបស់តថាគតមិនសមគួរទេតែអានោះវាមានជំនាញខុសគ្នាណាញោមដូចញោមខ្លះទៅជំនាញស្ដាប់ធម៌វាតលប្រសូតបានស្ដាប់បានហើយបើស្ដាប់តែប្រសូតបានស្ដាប់បំទេសអភិធម្មស្ដាប់បានដែរមែនទេញាតិញោមណៃហ่าមែនទេតើហ្នឹងហើយអីស្រុកនេះមិនសូវឮមាត់ដូចស្រុកនោះស្រុកនោះយកមិញឮមាត់ស្រួលបាទនិស័យខ្លះត្រូវស្ដាប់ធម៌ព្រះវិន័យស្ដាប់បំរទេសធម៌ប្រសូតក៏ស្ដាប់អត់បានឃើញទេដោយនន្តោបណ្ណន្តនិករីអញ្ចឹងនិស័យត្រូវព្រះមោគ្គលានអ្នកប្រក្រាបហើយបើឲ្យខុសពីព្រះមោគ្គលានប្រក្រាបវាមិនបានឲ្យរដ្ឋបាលក៏មិនបានឲ្យសារីបុត្រក៏មិនកើតឲ្យព្រះកាសបៈក៏ទៅមិនរួចអញ្ចឹងនិស័យរបស់គាត់នឹងគឺត្រូវត្រឹមតែព្រះមោគ្គល្លានប្រក្រាបបានដូចមនុស្សយើងអញ្ចឹងសពថ្ងៃមិនខុសគ្នាទេញាតិញោមមនុស្សខ្លះត្រូវផ្អែមស៊ីផ្អែមមនុស្សខ្លះត្រូវស៊ីជូរបើស៊ីជូរញាតិញោមស្គាល់មនុស្សស៊ីជូរទេនឹងស៊ីជោតបជោខ្លះត្រូវស៊ីប្រៃតលតប្រៃបន្តិចមកស្ដាប់បានខ្លះទៀតត្រូវសរសើរបើសរសើរយ៉ាងនេះមួយសរសើរយ៉ាងនោះមួយសរសើរថាអញ្ចេះអញ្ចោះអីចឹងទៅខ្លះទៀតត្រូវ
ប្រើលុយខ្លះចឹងទៅបានប្រើកើតចឹងមនុស្សក៏ខុសគ្នាដែរណាមិនមែនដូចគ្នាទេណាមិនមែនតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទេតើមិនមែនតែសម័យព្រះអង្គគង់នៅទេទោះបីសម័យនេះក៏ដូចគ្នាតើចឹងហើយបានពេលខ្លះយើងសម្លឹងទៅមើលមនុស្សដូចកូនញោមចឹងពេលខ្លះម៉ែនិយាយអត់បានទេតើឲ្យវាបានបានពេលខ្លះឲ្យវានិយាយមិនកើតទេតាល់តែខ្លួនយើងបានបានពេលខ្លះយើងឲ្យនឹងប្តីនិយាយមិនកើតទេតាល់តែប្រាប់លោកក៏ជួយប្រាប់ផងខ្វះទេមកកណ្ដោសម័យនេះតែទេសនាសម្រាប់ប្រតិគុណជួយទេហ្មិចតែកូនកណាវាស្ដាប់ឲ្យវាដឹងគុណផងឃើញទេហើយបាទអាត្មាថាញោមញោមត្រូវជាម៉ែជាឪគេនៅជាមួយរាល់ថ្ងៃគេនិយាយមិនស្ដាប់ផងតម្រាំអាត្មាអ្នកដតីគេមិនស្ដាប់ពេលខ្លះវាអញ្ចឹងប៉ះតែនិស័យមនុស្សវាខុសគ្នាតើអញ្ចឹងឯងបានព្រះដ៏មានពភៈបរាណន្តោបណ្ណតនិករីណាឲ្យព្រះមោគលានទៅប្រក្រតនន្តោបណ្ណតនិករីអញ្ចឹងបានព្រះមោគលានលោកទូលទុកឲ្យខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងចាត់វិធានការនៅចំណុចនេះព្រះអង្គបានហោះពីនឹងប្រយទៅញោមទៅនិមិត្តខ្លួនទៅខ្ពស់ជាងនិករីនោះមកបានន័យថានិករីមានកម្ពស់រហូតដល់ទៅខ្ពស់ជាងភ្នំព្រះសមែហើយមានកន្ទុយប៉ាត់ភ្នំព្រះសមែទាំង 84,000 យោជន៍ហើយកម្ពស់ខ្ពស់ជារហូតដល់ទៅ2ដប់យោជន៍ចឹងព្រះមោគលានលោកនិមិត្តខ្លួនលោកឲ្យធំជាងនឹងធំហើយលោករួមរិទ្ធនន្តោបណ្ណតនិករេកនឹងឲ្យរួញតើស្ទើរនឹងបែកឆ្អឹងណាញោមចឹងហើយបាននន្តោបណ្ណតនិករេកគិតទៅសមណៈនេះសម្បើមឯងគិតតែគ្មាននរណាមានរិទ្ធដល់ឯងមកស្ដាច់នេះនេះប៉ុន្តែសមណៈនេះសម្បើមណាតលប្រើផ្សែងពឹសបានបច្ចេកផ្សាយតាមពពាទៅញោមតើបច្ចេកផ្សាយតាមពពាទៅព្រះមោគលានលោកបច្ចេកផ្សាយអញ្ចឹងដែរបច្ចេកភ្លើងព្រះមោគលានលោកបច្ចេកភ្លើងអញ្ចឹងដែរតើដល់ទៅបច្ចេកភ្លើងបច្ចេកផ្សាយមិនឈ្នះព្រះមោគលានបានទូលលោកថាបបពិតសមណៈអ្នកឯងអ្នកបុះណែអ្នកបួសណែឯងហេតុអីក៏ចង់មកធ្វើបាបខ្ញុំកណែមិនមែនអ្នកបួសទេអ្នកបួសនេះនោះបើណែឯងអ្នកបួសគួរណាស់ក៏មានទោសបានព្រះមោគលានថាអាត្មាអ្នកបួសរាល់ដែលអំពើដែលអាត្មាធ្វើអាត្មាមិនមែនស្អប់ស្ដាច់នេះឯងទេតែអ្វីដែលអាត្មាធ្វើគឺដើម្បីឲ្យនេះឯងនោះចេះដាក់មេនះរបស់ខ្លួនឡើងព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គយាងធ្វើដំណើរតាមអាកាសក្រាន់តែកាត់រំលងអ្នកឯងប៉ុណ្ណោះអ្នកឯងកើតោសៈប៉ុណ្ណឹងតោសៈរបស់អ្នកឯងគឺជាអកុសលធម៌សុខសាតតែតោសៈរបស់អាត្មាមិនមែនទេប្រៀបឧបមាទៅនឹងម្ដាយដែលឃើញកូនខុសត្រូវវាយកូនត្រូវស្ដីឲ្យកូនតែមិនមែនឲ្យកូននឹងអាក្រក់ទេគឺចង់ឲ្យកូននឹងល្អទោះបីជាស្ដីក៏ដោយវាយក៏ដោយគឺចង់ឲ្យកូននឹងល្អតែស្ដេចនេះឯងមិនមែនអញ្ចឹងទេឮដែរ
នេះយើងយើងស្ដាប់ត្រង់ហ្នឹងបើសិនតែយើងអ្នកទូលមានកូនអញ្ចឹងដែរណាញោមវាយកូនពេលខ្លះវាយតាអីមិនលេងវាយបើវាយកូនដើម្បីអីដើម្បីអីដើម្បីឲ្យកូនហ្នឹងល្អឃើញទេញោមស្ដីកូននិយាយខ្លះជេរលេងនិយាយជេរបើថាខ្នល់លិចឲ្យខ្នល់កើតឮច្បាស់ចេះតើម្លងខេតតើលេចខ្នល់ខេតកំពង់ស្ពឺកើតខ្នល់ខេតតកែវជេរលឺម្លងខេតតើចេះប្រឹងជេរទៅអីនោះជេរដើម្បីអីនោះថាជេរមិនដែលចង់ឲ្យកូនហ្នឹងអាក្រក់ជេរក៏មិនដែលចង់ឲ្យកូនហ្នឹងចុះនរកដែរហើយជេរក៏មិនដែលចង់ឲ្យកូនហ្នឹងទៅជាប់គុកដែរមែនទេញាតិញោមអញ្ចឹងមែនទេគឺចង់ឲ្យកូនល្អឥឡូវយើងមើលអ្នកធ្វើក្អមញាតិញោមដែលទៅឈរមើលអ្នកធ្វើក្អមដែលឃើញក្អមទេនៅកំពង់ឆ្នាំងច្រើនណាបាទឬក៏អ្នកធ្វើប៉ោតអ្នកធ្វើឡាំងបាទស្ដាប់ពីចង្អាយកុំទៅមើលហាក់បីដូចជាគេវាយខ្ទេចតែហ្មងញោមម៉ាំងម៉ាំងម៉ាំងខ្ទេចគ្មានសល់ដល់រួចពីម៉ាំងម៉ាំងទៅមើលលេខស្អាតចេះឡាងដៃស្អាតចេះបើវាយលឺវាស្មាខ្ទេចទៅមើលស្អាតមែនទេញោមដល់វាយកូនហ្នឹងវាយម៉ាំងម៉ាំងម៉ាំងគិតងាប់កូនហ្នឹងថាបើទៅសួរកូនមិនកូនមកជក់ឆ្នាំបានវាយឃើញទេកូនវាមិនចូលសាលាកូនវាលួចលុយខ្ញុំបាទខ្ញុំវាយអញ្ចឹងមែនទេតែទៅវើរបស់គាត់គឺធ្វើមិនមែនប្រកបដោយចិត្តអកុសលទេតែមានម៉ែខ្លះខូចដែរណាញោមវាយមែនតែនណាញោមដល់ខ្លះប្រើកូនដូចប្រើឈ្នួលហ្នឹងណាញោមហើយវាច្រើនវិភាគច្រើនចំពោះម្ដាយចុងទៅលើកូនដើមវាច្រើនតែអញ្ចឹងណាញោមតើឲ្យតែការប្រពន្ធហើយប្រពន្ធស្លាប់បាត់តែយកប្រពន្ធមួយទៀតយកកូននឹងទៅនៅជាមួយវាច្រើនតែកើតមកអញ្ចឹងអាងដល់មិនឈាមអញវាយខ្វាយអីគេបង្ខោះ Facebook មកកណ្ដោវាយអត់មានបណៃខ្លះចិត្តខួខើដែរទោះបីយ៉ាងម៉េចក៏ដោយក៏យើងគួរយកបើយកការពិចារណាសម្រាប់ជីវិតរបស់យើងដែរកើតមកហើយស្លាប់ហើយកើតវិលទៅវិលមកតែមិនស្រួលអាមនុស្សដែលត្រូវស្អប់នឹងម៉ែយើងក៏ថាបានណាញោមដល់ពេលខ្លះមនុស្សដែលយើងជេរឧទាជេរអាគុកឧទាហរណ៍ជេរយ៉ាងតោះជេរគុកវាមិនដែរគេខកជេរឆ្កែបានគេខកឧទាហរណ៍ជេរតាគុកមនុស្សដែលយើងជេរតាគុកហ្នឹងណាកាលពីមុនហើយសួយឲ្យយើងជេរចំឲ្យយើងយល់ការជាតិមុនមិនឲ្យយើងប៉ុន្តែអាច7-8ជាតិមុនឲ្យយើងអាត្មាទេសនាជាមួយញោមហេងសោះអាត្មាកាលមុនតាញោមក៏ថាបានតាប៉ាឡោតើពេលខ្លះអាចចឹងដែរក៏ថាបានដែរហើយញោមអង្គុយស្ដាប់ធោះឃើញចាស់ជាអាត្មាហេងសោះកាលមុនម៉ែអាត្មាជាដូនអាត្មាហើយបើមិនចឹងហេងសោះប្រពន្ធអាត្មាតាមពីមកលៀនជាតិមុនក៏ថាបានអាហ្នឹងថាមិនត្រូវមែនទេញោមសង្សារវត្តណាញាតិញោមដែលលើដែរដែលលើសង្សារវត្តកលែងវិលជុំដែរកម្មវត្តវិបាកវត្តកិលេសវត្តដែរលើដែរដែលលើអាត្មាទេឲ្យស្ដាប់ដែរកម្មវត្តហ្នឹងអំពើដែលប្រព្រឹត្តដែលធ្វើ
ធ្វើរួមគ្នាសមៈសធាសមៈសីលាសមៈចាគាសមៈបញ្ញាមានស្មើគ្នាហើយបុគ្គលដែលនាំមកជួបគ្នាយ៉ាងនេះអាស្រ័យលើធ្វើស្មើគ្នាបាទសធាសធាស្មើជឿកម្មផលជឿដូចគ្នាចឹងទេសមៈសីលាបើមានសិលមានដូចគ្នាណ៎នេះមានសិល5ខ្ញុំក៏5ណ៎នេះមិនតោស័កខ្ញុំក៏មិនតោស័កឃើញទេអោមួយទៀតសមៈចាគាបើតាលះធ្វើទៀនធ្វើដូចគ្នាស្មើគ្នាសមៈបញ្ញាបើមានបញ្ញាមានស្មើគ្នាបុគ្គលហ្នឹងពីរពួកហ្នឹងរមែងជួបគ្នាជាប្តីប្រពន្ធមែនបានទេតែអ្នកនៅជាមួយគ្នាដេកជាមួយគ្នាបាយជាមួយគ្នាហូបជាមួយគ្នាជាតិក្រោយប្តីប្រពន្ធទៀតអត់ទេបើមែនទេមែនឲ្យតែប្តីប្រពន្ធនឹងក្រោយប្តីប្រពន្ធទៀតអត់ទេតែវាមានប្រភេទញោមគេហៅតែខ្មោចនៅជាមួយខ្មោចខ្មោចនៅជាមួយមនុស្សមនុស្សនៅជាមួយខ្មោចមនុស្សនៅជាមួយមនុស្សទេវតានៅជាមួយខ្មោចខ្មោចនៅជាមួយទេវតាទេវតានៅជាមួយទេវតានេះវាមានប្រភេទអញ្ចឹងខ្ញុំអមួយខ្មោចនៅជាមួយទេវតាបានប្រពន្ធមកខ្មោចបានតែអត់កើតសុខស្អីក៏ចប់ស្អីក៏ចប់ប្តីរលុយមកប្រពន្ធចាយខ្ទេចទិញនំស៊ីទិញនេះចាក់តែកតុយលេខបាទកត់ទៅពីលេខបូកលេខបូកដកដកបូកបូកដកចាក់បាច់ខុសលីង5000បាទអញ្ចឹងអាប្របបបៀកកទៀវកតោនេះគ្មានបានអីគេទេបាទសន្សំຕົកចាក់បើមិនអញ្ចឹងលេងបីបាទបីអញ្ចឹងទៅលេងលបែងអីអញ្ចឹងទៅឃើញទេអញ្ចឹងប្រភេទហ្នឹងគេហៅប្រពន្ធប្រភេទខ្មោចនៅជាមួយទេវតាប្តីប្រឹងអើយប្រឹងបានលុយមកឲ្យប្រពន្ធប្រពន្ធចាយខ្ទេចមានកិត្តប្តីរើមួយទៀតប្តីខ្មោចប្រពន្ធទេវតាប្រពន្ធកិត្តពិសិលប្រពន្ធកិត្តពិទានប្រពន្ធកិត្តធ្វើសេចក្តីល្អប្តីកិត្តពិផឹកអល្អអញផឹកតែប្រពន្ធសំសិលវាមិនដែលមិនសើឆ្លងគ្នាទេដេកមួយគ្នារហូតគេថាអញ្ចឹងនៅបាយជាមួយគ្នារហូតចានហូបជាមួយគ្នាស្លាប់ព្រាជាមួយគ្នាវាមិនដែលបើប្រពន្ធសិល5វាមិនដែលមិនឆ្លងមួយមកទេឃើញទេបើវាមិនបានឆ្លងអញ្ចឹងញោមប្រពន្ធសិលប្តីផឹកអញ្ចឹងកុំសង្ឃឹមថ្ងៃក្រោយជួបគ្នាទៀតទៅញោមដេកចាំណាញោមណាដេកចាំមកបាទដេកចាំមកពាក្យថាដេកចាំហ្នឹងគឺអត់កើតហ្មងអត់មានប្រយោជន៍ទេដោយនាងម្នាក់ឈ្មោះបដិពោជិកាសម័យព្រះយកបដិពោជិកាហ្នឹងដំបូងឡើយនៅឋានតាវតឹងប្រពន្ធរបស់មាលាបរិទេវបុត្រ500នាក់ឆ្វេង500ស្ដាំ500មាលាបរិទេវបុត្រប្រពន្ធច្រើនណាស់ព្រោះទេវតាអញ្ចឹងហើយសើប្រពន្ធណាស់ក៏ចឹងបាទគិតទៅបានបុណ្យកុសលអីទៅកើតទេវតាយកឲ្យណាដីត្មងថ្មតែថាឥឡូវវាអត់ក៏វាអត់ចឹងទៅបើថាបើក្រៃលោក្រោយទៀតណាញោមណាវាសបោ
កុំ500ណាលោកចាស់ដាក់មួយខាង1000ហ្នឹងហ្នឹងហើយប៉ុន្តែណាស់មិនសូវឃើញទេទេវតាប្រុសនោះអត់សូវបានទៅអីមិនទេដូចទៅនៅរក់ច្រើនពេកមិនដឹងយ៉ាងម៉េចខ្ញុំទៅតែយាយទៅយាយទៅម្ដង2000 3000 5000ទៅអស់មកកណោតាតាមិនដឹងទៅណាសង្ស័យប្រែទៅមិនដឹងទេតែដូចមិញដូចខ្មោចដូចជាមួយទេវតាអញ្ចឹងសង្ស័យប្រពន្ធគេសិលប្រពន្ធគេទៀនប្រពន្ធគេស្ដាប់ធោប្តីវាឡាយតែផឹកអត់ទៅជាមួយគេប៉ុន្តែបើទៅមួយគ្រប់ហើយយើងញោមផុសតែទៅមួយគ្រប់ហើយយើង2000 4000ណាញោមណា4000ហើយបើទៅកើតប្រានទៀតប្រពន្ធ2កោតកន្លះនេះលយណាស់ញោមបើវាងាយសង្ស័យដល់ពុំសូវបានទៅនោះណាញោមទៅច្រាទៅក្រោមគេទៅលើអស់ឯទៅក្រោមនោះអញ្ចឹងមានលាបរិទេវបុត្រឆ្វេង500ស្ដាំ500នាងទេវផ្សោទាំងឡាយនឹងនាំគ្នាទៅបេះផ្កានៅសួនផ្កាឋានតាវតកនឹងនាងខ្លះឡើងទៅបេះលើដើមផ្កានាងខ្លះរើសផ្កាក្រងយកទៅថ្វាយព្រះស្វាមីមាលាបរិទេវបុត្រស្រាប់តែមាននាងម្នាក់អស់បុណ្យញោមបើបេះផ្កាអស់បុណ្យអស់នៅលើដើមផ្កានោះណាញោមតើល្អអស់បុណ្យធ្លាក់ក្តុកមកកើតមនុស្សនៅចិត្តក្រុងសាវត្ថីឯនេះនេះទេវតាអត់មានខ្មោចធ្វើបុណ្យទេណាញោមអត់មានខ្មោចហែដុតទេទេវតាអត់មានសក់ស្កូវទេតើទេវតាអត់មានស្បែកជ្រួញទេតែដល់អស់បុណ្យគឺអស់បាត់ឈឹងទៅមកបាត់ហើយត្រូវមកបដិសន្ធិនៅឋានមនុស្សផ្លែតចឹងទៅមកចឹងនាងនឹងមកចាប់កំណើតចំស្រីម្នាក់នៅចិត្តក្រុងសាវត្ថីនឹងក្បែរវត្តចេតពុននឹងញោមតែលពេលនាងនឹងប្រសូតមកចាំជាតិញោមតើចាំជាតិទន្ទិញជាប់ក្នុងចិត្តខ្លួនឯងថាអញប្រពន្ធមាលាបរិទេវបុត្រអញជាទេពអប្សរទេវធីតាឥឡូវបុណ្យវិតិចត្រូវមកកើតមនុស្សចឹងមិនឲ្យប្រហែសទេមានកន្លែងធ្វើបុណ្យធ្វើដើម្បីទៅជួបប្តីអញវិញឃើញទេតាំងចិត្តអញ្ចឹងញាតិញោមចឹងដឹងក្តីឡើងចាប់ផ្ដើមធ្វើខ្លួនឯងជាអ្នកសម្បូរបុណ្យញោមស្ដាប់ធម៌ពិចារណាធម៌បដិបត្តិធម៌រហូតដល់ទៅនិមន្តភិក្ខុសង្ឃធ្វើសាលាទានសម្រាប់ប្រគេនលោកនិមន្តព្រះសង្ឃមក8អង្គ16ព្រះអង្គរាល់ថ្ងៃនឹងហើយឲ្យតែរាល់ពេលធ្វើបុណ្យសមអំណាចនៃបុណ្យនេះជូនអំណាចនៃបុណ្យនេះជួយបញ្ជូនខ្ញុំទៅជួបប្តីខ្ញុំវិញសុំអញ្ចឹងឯងខ្ញុំក្រោយមកអាយុ16មានប្តីទៅខ្ញុំតើលាមានប្តីអាប្តីទៅតែប្តីទៅអាប្រពន្ធធ្វើតែបុណ្យអញ្ចឹងទៅហើយប្តីគេអគេឬប្រពន្ធគេធ្វើបុណ្យតែសុំជួបប្តីទៀតគេអគេស្មាគេនោះតែប្តីមិនជាបើផើមកប្តីហេងសោយនោះខ្ញុំអើស្មានអញទៀតណា
សូមមកជួបប្តីអញទៀតសូមមកជួបប្តីខ្ញុំទៀតនេះស្មាគេស្រឡាញ់អើស្រឡាញ់តាមពិតគេថាប្តីគេនៅឲ្យលើឯណោះមេរាភេរីទេវបុត្រឯណោះណាស់ញោមណោះហើយបើដឹងខ្មាស់គេងាប់ហ្នឹងមែនទេញោមហ្នឹងអញ្ចឹងគាត់អត់ដឹងរឿងឯងប៉ុន្តែយើងដឹងឥឡូវហ្នឹងដល់កាលមុនប្តីហ្នឹងអត់ដឹងថាយើងត្រូវយកមកនិយាយដើមគាត់ទេអើតែបានព្រះទេព្រះសំដែងបានចេះមកនិយាយដើមគាត់ហ្នឹងហើយបើនាងក៏ដឹងដែរបដិពោធិកាឈ្មោះគាត់នាងហ្នឹងឥឡូវនៅទេវតាតដែលញោមដល់ទៅបានកូនប្រហែលជា3ទៅ4អញ្ចឹងអាយុប្រហែល50ចាស់ណាគាត់អាយុ50ធ្វើទៀនហើយរក្សាសិលហើយស្ដាប់ពធហើយពេលរសៀលអត់មានឈឺអីទេញាតិញោមស្អីក៏អត់ឈឺដែរកើតជំងឺតែមួយភ្លែតស្លាប់ភ្លាមអញ្ចឹងទៅតែឡាស្លាប់ទៅកើតនៅលើដើមផ្កានឹងវិញញោមហ្នឹងទៅលើដើមផ្កាវិញមើលខ្លួនឯងយះឯងទេវធីតាវិញហើយអញ្ចឹងប្រមូលនាងទៅបាត់អស់ហើយប្រមូលផ្កាចុះទៅលើដើមផ្កាយកបាច់ផ្កាហ្នឹងយកទៅក្រងថ្វាយព្រះស្វាមីមាលាភិរីទេវបុត្រតែឡើយទៅដល់មាលាភិរីទេវបុត្រសួរហីនាងឯងបាត់ទៅណាមកព្រឹកឯងទៅមកដល់ឡាសួរទៅណាបាត់មកព្រឹកនេះចាប់ដើមគិតឯងទៅមានប្តីហើយមានកូន3 4នាក់អាយុ50ហើយបានស្លាប់បែរជាមកដល់នេះស្វាមីសួរតើឯងបាត់ទៅណាមកព្រឹកទៅមកអីក៏ទៅមនុស្សអាយុខ្លីម្លេះនោះប្រាប់ប្តីអញ្ចឹងញាតិប្រាប់ប្តីបានមេលាបរីទេបុតក៏ថាអូនាងទៅកើតមនុស្សទេអាយុ50បានស្លាប់ហើយបាត់មកព្រឹកអីចុះមនុស្សអាយុខ្លីម្លេះខ្លីហើយនៅប្រមាទទៀតណាមនុស្សអាយុខ្លីហើយនៅប្រមាទទៀតមេលេបរិទេបុត្រនឹងគេថាឲ្យមនុស្សថានឹងបើប៉ះយើងរាល់ថ្ងៃនឹងដែរនឹងណាញោមអាយុខ្លីឯងប្រមាទយើងរាល់ថ្ងៃនឹងប្រមាទនឹងបានតែបដោយធ្វើប្រហែសណាបណ្ដែតបណ្ដោយចោលភ្លេចគិតដែរញោមអានឹងគេថាប្រមាទទេវតាថាពាក្យនេះវាសំយើងគួគិតយើងមិនអត់ដឹងគាត់ថាទេប៉ុន្តែដឹងពីព្រះព្រះនោះព្រះអង្គសំដែងយើងដឹងអូទេវតាថាឯងមនុស្សអាយុខ្លីហើយមែនញោមមួយយប់មួយថ្ងៃឋានតាវតឹងវាស្មើ100ឆ្នាំឋានមនុស្សតែលានាងមកបាត់មកព្រឹកហ្នឹងគឺវាល្មមមក50ឆ្នាំហ្នឹងនោះហើយញោមខ្លះមើលអាយុបានតែ70ហ្នឹងស្វាអីហ្នឹងវែងអត់ទាន់បានមួយយប់មួយថ្ងៃគេផងហ្នឹងណាចាហើយខ្លះលេខ55ហ្នឹងអត់ទាន់ចេះសំសិលផងសំសិលលេខនេះអូវាមិនដែរសិលហ្នឹងបានហោះទេវ៉ៃខ្ជិលនៅលក់ដូរនេះដាច់ចង់សិលស្អីទៅខ្ជិល55ហ្នឹងសូត្រធម៌ក៏អត់ចេះញោមបានកុំយាយមែនអ្នកស្រុកនេះតាមមើលមុខចេះធមកណោហូបមុខរឿងជូរជូរអញ្ចឹងចេះធច្រើនណាអូបើតាមមុខប៉ែមអត់សូវចេះទេតែរឿងជូរជូរកញ្ញៅអញ្ចឹងបាច់ទេចេះធសម្បើមណាបើ50 55 60ទាំងមិនមែនមិនចេះតែធទេអត់ទាំងចេះនិយាយជាមួយលោកទៀតជួបរាល់ថ្ងៃញោមតាមទូរស័ព្ទតែមកមុនទេសនា
តាមស្រួលហ្នឹងតែគុណអាត្មាថ្វាយអង្គមដាក់លោកអីចឹងទៅមកអាត្មាមកអាត្មានេះក៏ទៅវិញថាមិនអីតើខ្ញុំកណាដាក់គាត់ចឹងទៅវាកុំបោះបច្រាស់ចកៃគ្នាណាយំតើពេលខ្លះសួរអាយុប្រមាណ62ហើយ62លេងនិយាយសោះអាត្មាទេសំទេប្រទេសកាន់ពុទ្ធសាសនារដ្ឋធម្មនុញ្ញចាយ៉ាងច្បាស់ត្រង់មាត្រា43ថាពុទ្ធសាសនាជាសាសនារបស់រដ្ឋវាសំសំរដ្ឋទាំងអស់ពលរដ្ឋទាំងអស់ចេះពុំសំណា62ចេះនិយាយអាត្មាដាក់លោកញោមមែនទេញោមណោះតែប៉ិននិយាយក៏និយាយស្រុកគេស្រុកយើងមែនទេស្រុកយើងសើអ្នកចេះតើនេះអាត្មានិយាយពីរឿងពេលខ្លះភ្លេចណាស់ស្មានតែខ្លួនឯងអាយុវែងណាស់ដឹងអី50ទៅបានដល់មកព្រឹកឋានមនុស្សទៅបានព្រៀបជាមួយគេអត់ស្មើផងហើយបដោយរហូតញោម40 50ហ្នឹងបដោយរហូតដល់គិតតែស្មានតែខ្លួនឯងទៅស្លាប់តាមពូជមិនដឹងញោមពួកខ្លះខ្លំនិយាយពូជកណា95បានស្លាប់ទៅ52មិនងាយងាប់95នោះណាចឹងប្រញាប់ស្អីប្រញាប់សិលស្អីជិះចាំប៉ែតជាងពោមហោះណាម៉ា95នោះបានស្លាប់កាលមុនស្លាប់តាមពូជឥឡូវអត់ទេស្លាប់តាមផ្លូវបើកាលមុនស្លាប់តាមពូជណាឥឡូវស្លាប់តាមខ្នល់ពូជអាយុប្រហែលក៏ដោយតាកុំទៅបុកគាត់នៅទេទៅពូជអី95ក៏ដោយតាបុក13ងប់13ហ្នឹងមែនទេញោមណោះចឹងមិនមែនកុំសង្ឃឹមតាមពូជទេជីវិតអត់ទៀងទេតើជីវិតនេះមិនទៀងទេមួយថ្ងៃសบายមួយថ្ងៃកើតទុកមួយថ្ងៃសុខមួយថ្ងៃទុកមួយថ្ងៃក្អាក់ក្អាយមួយថ្ងៃពេបស្បែកដូចកែបកោជាន់ក៏មានដែរមួយថ្ងៃបានលុយមួយថ្ងៃវានេះលុយមួយថ្ងៃមមួនមួយថ្ងៃធូរមួយថ្ងៃត្រុតត្រោមមួយថ្ងៃចង់ដាច់ខ្យល់ម្ដងម្ដងជីវិតនឹងគឺវាអញ្ចឹងទ្រព្យសម្បត្តិមានហោហៀយ៉ាងណាក៏ដោយក៏មិនបានយកទៅជាស្អីដែរបើមិនបានយកទៅជំនួយជួយដល់មច្ចរីក៏មិនឲ្យមកយកខ្ញុំដែរអត់មានទេញាតិញោមអញ្ចឹងបានទេវតាថាអាយុខ្លីឲ្យប្រមាទទៀតនោះវាសំគេថាមែនប្រមាទមែនបដោយមែនប្រហែលមែនបើ50ឆ្នាំទៅហើយរត់ចេះធរណាមួយសោតកំដរមាត់អត់បាន50ឆ្នាំទៅហើយសោតធរខ្លួនឯងសោតអត់ចេញ50ឆ្នាំទៅហើយចេះធរអីក៏មិនចេះហើយកាន់ពុទ្ធសាសនាខ្មាស់គេខ្មាស់ទេវតាខ្ញុំបើអាត្មាអត់ខ្មាស់ទេទេវតាតថាថាឲ្យវិញលើបើបណ្ដាញោមខ្មាស់ទេវតាអាត្មាអត់ទេអត់ខ្មាស់ទេញោមទេវតាឯងក្រាន់មកបុះដល់អាត្មាដែរបើទេវតាឯងក្រាន់មិនមែនទៅកើតទេវតាទេមកបុះដល់អាត្មាដែរបើមិនក្រាន់ទៅថាឲ្យថាឲ្យវិញប៉ិនតែញោមមកគេថាឲ្យអត់អីតបទេណាញោមណាមានអីតបទេមុខនេះនោះគេថាឲ្យសមហ្មងហ្នឹងព្រោះអីព្រោះយើងវាអាយុខ្លីមែនកាលមុន80 90វានៅរស់ច្រើនហើយឥឡូវតើច្រើនទៅអីញោមម៉ាយតា60 70នឹងវេទនីចង់រស់ហើយណាមានខ្លះបន់ទៅមិនទាន់ដល់អាយុបោះងាប់ឲ្យឆាប់ឆាប់ទៅលោកអាយលោកឲ្យទៅងាប់ងាប់ឲ្យលោកងាប់ឯនោះ
បើពេលខ្លះគាត់យ៉ាប់ពេកញោមគាត់យ៉ាប់ពេកគាត់មើលដូចមិនតំណងងាប់ឲ្យឆាប់ឆាប់ទៅលោកអើយលោកងាប់លោកឯនោះមិនមែនងាប់គាត់ងាប់លោកឯនោះហ្នឹងហើយដូចប្របាក់នៅពេកមែនទេញោមដល់ចាំមិនមែនស្រួលទេណាយងខណ្ឌណាយងបញ្ញខណ្ឌមិនមែនស្រួលទេណាមែនមែនមែនស្រួលទេយងខណ្ឌណាចឹងបានទេវតាគេអត់មានខ្វល់ទេបើគេមិនខ្វល់ទេគេមិនត្រេកអរជាមួយមនុស្សទេហើយមនុស្សនេះស្អុយទៅកាន់ទេវតា100យោជស្អុយណាស់តើសម័យនោះមនុស្សទេវតាគេអាសាចុះមកដោយសារមានព្រះអ្នកដែលសម្បូរដោយគុណមានព្រះអរហន្តមានអ្នកត្រួតត្រងដោយសេចក្តីល្អទេវតាគេអាសាចុះមកជួយថែតើមនុស្សខ្លះក៏គេមានសិលគេមានគុណធម៌គេបម្រើមេដាបិតាគេគោរពចាស់ប្រតិចាគេអប់រំខ្លួនដោយមេត្តាទេវតាស្រឡាញ់ស្អុយស្អុយទៅបានក៏អប់គុណធម៌ឃើញទេញោមហើយឥឡូវគេមិនមកបកាយជាងទេវតាផងលេងមកពេលខ្លះមកចំទេវតាខ្លះគ្នាស្លុតមកចំមនុស្សភ្នែកក្រហមនឹងចង់កាយជាងយក្សទៅទៀតលេងមកខ្នល់ដើរម្នាក់ឯងញោមហើយទេវតាមិនហ៊ានមរត់មែនទេញោមដល់បើខ្លះដើរមកខ្នល់ម្នាក់ឯងអត់មានមនុស្សសោះដើរដើរសើចតើដើរញាយលូឯងនឹងរឿងស្អីហើយទេវតាមើលទៅដូចអត់សូវទុកចិត្តមកអត់មកណាញោមខ្លាចណាស់ណាមកអត់គុណធម៌ច្រើនពេកមែនទេញោមអត់ពេកចឹងគេមិនស្ូវមកទេព្រោះគេមិនខ្វល់ព្រោះអីព្រោះមកអំពីមនុស្សវាអត់គុណធម៌ហើយសមមកក្លិនវាស្អុយ100យោជទៅទៀតគុណធម៌អត់មានទៀតលែងមកសុតចៃបន់ទេវតាអើយជួយខ្ញុំផងឲ្យកូនចៅរកស៊ីមានយកសក់កាលណាទៅប្រាប់បន្ទុយលេខមកបំបាច់រកស៊ីអីទេចាក់3លេខក៏បានដែរវាបានច្រើនហើយទេវតាណាប្រាប់មកគេមកផងមែនទេញោមណោះចឹងទៅពេលខ្លះណាយើងវាសំគេថាឲ្យនោះវាមិនខុសទេអាយុខ្លីហើយប្រមាទទៀតគេនេះទៀតញោមចឹងឥឡូវកុំឲ្យទេវតាថាឲ្យខ្មាស់គេណាញោមខ្មាស់គេអាយុខ្លីមែនប៉ុន្តែបរិបូរដោយគុណធម៌បាទដូចអាត្មាលើកឡើងខាងដើមអញ្ចឹងខ្មោចនៅជាមួយទេវតាធ្វើម៉េចបើបានខ្មោចនៅជាមួយទៅហើយតាមតណើទៅប៉ិនយើងធ្វើជាមនុស្សទេវតាទៅបើនោះស្គាល់តែពីបាបយើងគិតតែពីបុណ្យមកធ្វើម៉េចបើនិស័យយើងត្រូវខ្មោចនៅជាមួយទេវតាបើនេះដល់ប្រពន្ធល្អនៅជាមួយប្តីអាក្រក់មួយទៀតខ្មោចនៅជាមួយខ្មោចណែអានេះបើគេថាឆ្នាំងណាក្របហ្នឹងឯងយំបើតែប្តីផឹកស្រាអញលេងប៊ីតើឯងបើថាប្តីលេងប៊ីអញផឹកតែនេះអាហ្នឹងបានត្រូវគ្នាអាហ្នឹងគេថាខ្មោចនៅជាមួយខ្មោចចៅចវាយយៈសង្វតតិញោមខ្មោចនៅជាមួយខ្មោចហើយកាលណានៅជាមួយខ្មោចត្រូវហើយថ្ងៃក្រោយនៅជាមួយគ្នាបានទៀតដែរផឹកស្មើគ្នាល្បែងលេងលេងស្មើគ្នាបើប្តីស្រឡាប់មាន់ឯនេះស្រឡាប់ត្រីឃើញទេឯតើបើប្តីលួចឯនេះចាប់ដើមលួចភ្នែកអញ្ជីងដែរតើអាហ្នឹងត្រូវគ្នាទៅមកហើយកាលណាត្រូវគ្នាអញ្ចឹងស្រួលទេហួសនៅជាមួយគ្នាក៏ស្រួលដែរថ្ងៃក្រោយជួបគ្នាទៀតប៉ុន្តែជួបរបៀបខ្មោចនៅជាមួយខ្មោចហ្នឹងទៀត
វាអត់ជួបរបៀបទេវតានៅជាមួយទេវតាណាញោមដោយអាត្មាលើកឡើងថាសមៈសទ្ធាសទ្ធាអត់មានស្មើគ្នាសមៈសីលាសិលអត់មានស្មើគ្នាសមៈចាគាការលះធ្វើទានអត់ស្មើគ្នាហើយសមៈបញ្ញាបញ្ញាក៏អត់ស្មើគ្នាហើយបើអត់ស្មើគ្នាទេកុំសង្ឃឹមជួបគ្នាសោះជាជួបជាមួយតែណាជួបជាមួយបុគ្គលណាកំពុងតែមានសទ្ធាស្មើខ្លួនណោះជួបជាមួយបុគ្គលណាដែលមានសិលស្មើខ្លួនណោះជួបជាមួយបុគ្គលណាដែលមានចាគាហើយនឹងបញ្ញាស្មើខ្លួនអាហ្នឹងជួបទៀតអ្នកហ្នឹងនៅណាក៏ដោយនៅបៃលិនក៏ដោយបាត់ដបងក៏ដោយរតនគិរីក៏ដោយបើនៅនឹងនៅអាមេរិកក៏ដោយប៉ិនតែត្រូវទៅហោអ្នកហ្នឹងក៏ឃើញព្រោះអ្នកហ្នឹងមានសទ្ធាស្មើខ្ញុំអាហ្នឹងគេហៅគូរបស់គេហើយឯងនេះនៅជាមួយគ្នាថ្ងៃក្រោយប្រៃប្រពន្ធជាក្រោយប្រៃប្រពន្ធទៀតដេកចាំឲ្យតាម៉ាក់ខ្លោចទៅជាមួយទេវតាចាំមកជួបចុះណាញោមណាហើយមិនបាច់ភ័យទេមិនបាច់ទេហើយធ្វើបន់កាលណាសូមកុំឲ្យជួបអាមួយនឹងទៀតមិនបាច់មិនបាច់បន់ទេវាគង់អត់ទេឲ្យតែធ្វើតាមអាត្មានឹងទៅលឺហ្នឹងញាតិញោមជឿទៅជឿប៉ាឡោទៅមិនភូតទេបាទអានឹងអញ្ចឹងណាបើកាលណាបុគ្គលបរិបូរដោយសទ្ធាគុណធម៌ហើយមិនបាច់ភ័យរឿងខ្មោចនៅជាមួយទេវតាទេប្រកាសជាទេវតានៅជាមួយទេវតាហើយមែនទេញាតិញោមហើយយើងមើលក្នុងសង្គមក្រុមគ្រួសារមួយតកូនមួយតកូនមួយពូជមួយពូជមួយគ្រួសារមួយគ្រួសាររស់នៅអត់សូវដូចគ្នាទេញាតិញោមមើលរាប់រយរាប់ម៉ឺនរាប់សែនគ្រួសារមកប្រទេសតែការរស់នៅជាមួយគ្នាអត់ដូចគ្នាទេបាយហូបឆ្នាំងដូចគ្នាអង្គរដូចគ្នាម្ហូបចង់ខចង់ស្លោអំជូចង់ឆាដូចគ្នាចាយលុយបានដូចគ្នាតែការរស់នៅអត់ដូចគ្នាទេតែអត់ដូចគ្នាទេមែនមែនយោខ្លះគ្រួសារនេះសុខនិយាយប្តីប្រពន្ធគេស្ដាប់មើលទៅគួរឲ្យស្រឡាញ់គ្រួសារនោះស្ដាប់ទៅបែរមកគ្រួសារឯងវិញដូចឆ្កែហើយឆ្មាញោមយល់ទេដូចឆ្កែហើយឆ្មាយល់ទេវាមិនសូវត្រូវគ្នាទេមែនទេញោមណាហ្នឹងបាច់អាថ្មបច្ចៈនេះបើថាដូចចឹងខ្ញុំយល់ព្រោះអ្នកនៅកបីត្រាំនេះមិនមែនទៅខ្សោយណាសអ្នកចេះមែនទេញោមណាអាហ្នឹងកបីត្រាំបើត្រាំកបីវិញដល់កបើហ្នឹងព្រមកបីត្រាំទេបើត្រាំកបីដូចអាត្រាំស្អីសញ្ញាខ្លា11នោះបានខ្លាំងហ្នឹងអានេះព្រមកបីត្រាំទេបើថាត្រឹមត្រាំកបីគ្រប់ហើយយើងខ្លាំងជាងមុនទៅទៀតបាទអញ្ចឹងបានស្មើលើកឡើងចំណុចត្រង់នេះពេលយើងមើលគ្រួសារញាតិញោមគេនិយាយពីស្រួលមកចប់ហើយគ្រួសារហ្នឹងមិនមានឯណាណាទេដូចល្មមក្រមិនក្រមមានមិនមានល្មមកូនគេបានមកប្រកបដោយធម៌និយាយគ្នាស្ដាប់ហើយស្ដាប់ហើយមកទៅរៀនសូត្រទៅធ្វើការដូចសំម៉ែឪគេដូចសុបាយចិត្តចុះឯងមានកូនគេដែរមិនក៏មិនដូចគេគេនេះញាតិញោមកូនមានដែរធ្វើការរៀនដូចគ្នាមិនក៏មិនដូចគេហើយបើក្រជាងគេទៅទៅអត់ទេហើយបើថាវាស្មើគេក៏វាដូចស្មើដែរចុះមិនវាមិនដូចគេកូនអញមានម៉ូតូកូនគេមានម៉ូតូដែរតាចុះមិនកូនគេវាមិនខូចកូនអញខូចម្លេះឃើញទេ
ប្តីអញនិយាយប្តីគេមិនបំដូចគ្នាប្តីគេហូស្រួលនិយាយគ្នាមិនប្តីឯងឲ្យតែស្វាំងគិតតែវាយគ្នាបោកតាចានចោលបោកបាទូរទោះបើអញ្ចឹងវាទៅទាត់ជ្រូកដល់ត្រង់ទៅវាឆ្លុះអីជាមួយវាជ្រូកហ្នឹងវាអត់ដែរចេះតមាត់ជាមួយវាសោះទៅទាត់ជ្រូកវានោះហើយជ្រូកវាដឹងឲ្យតែម្ចាស់វាស្វាំងអត់សូវលោកយំទេវាខ្លាចមកទាត់វាទៀតបើវាអត់ដូចគ្រួសារអ្នកនោះមិនក៏គ្រួសារអ្នកនេះក៏យ៉ាប់ម្លេះឃើញទេញោមញោមជឿអញ្ចឹងដែរត្រង់ចំណុចនេះបើញាតិញោមជឿឲ្យពិចារណាអញ្ចឹងគួរឲ្យមានសេចក្តីល្អសម្រាប់ខ្លួនឯងទៅបើគ្រួសារមិនព្រមក៏ដោយយើងនឹងធ្វើល្អសម្រាប់ខ្លួនឯងទៅបើប្តីមិនកើតប្រពន្ធនឹងកើតបើថាប្រពន្ធមិនកើតប្តីនឹងកើតទៅហើយបើថាកើតទាំងពីរអបដ ாய் មែនអទៅទឹងទៀតអបដ ாய் ណាយងណ៎ព្រោះអីព្រោះកើតទាំងពីរកើតទាំងពីរល្អទាំងពីរគ្រួសារនឹងគឺសម្បូរសមាធិទាំងពីរចែកតែបើមិនអញ្ចឹងទៅគ្មានភាពរីកចម្រើនគ្មានភាពស្រស់បោះគ្មានភាពសុភមង្គលទេញាតិញោមមើលឆ្លោះតែគ្នាមានប្រាប់សម្បត្តិតិចតួចទាស់គ្នាខ្ទេចខ្ទីអស់ហើយបើមិនអញ្ចឹងអត់មានតិចតួចឈឺឲ្យគេអស់ទៀតរត់អសល់លុយឲ្យបានមើលលុយបានមួយអាទិត្យអត់បានលុយកាន់ពេញដៃមកស្ទុះអស់ទៀតអានោះឯងដែលអាត្មាលើកឡើងថាពេលខ្លះគឺទេវតានៅជាមួយខ្មោចពេលខ្លះខ្មោចនៅជាមួយទេវតាអញ្ចឹងត្រូវការទេវតានៅជាមួយទេវតាវិញមករឿងយើងវិញញាតិញោមព្រះមោគ្គលានណាដែលនន្តោបណន្តនិករេកនឹងលោកថាលោកម្ចាស់អ្នកបួសលោកម្ចាស់មិនគួរមានតោសៈអញ្ចឹងទេហេតុអីបានលោកម្ចាស់មកធ្វើបាបខ្ញុំកណាព្រះមោគ្គលានថាអាត្មាមិនធ្វើបាបទេរាល់រិទ្ធដែលអាត្មាសំដែងគឺចង់ឲ្យស្ដេចនេះនឹងឯងធ្វើសេចក្តីល្អមានប្រពុតប្រធមប្រសង្ឃជាសរណៈប៉ណ្ណឹងដាក់ថ្មងបន្តិចប៉ណ្ណឹងមិនដាក់អស់ហើយណាញោមកូននឹកឃើញតែចាំមើលបើព្រះមោគ្គលាននឹងប្រកែមែនឲ្យនិមិត្តខ្លួនទៅតូចចូលតាមមាត់បានចូលតាមក្លុកកលិតក្នុងនេះបានកន្លែងណាក៏បានឲ្យតែចូលតាមមាត់ផ្លាត់ទៅពីស៊ីលោកណាខ្ទេចព្រះមោគ្គលាននិមិត្តទៅតូចមែនញោមចូលក្នុងរន្ធជាស្ដាំចេញមកឆ្វេងចូលឆ្វេងចេញមកស្ដាំចូលរន្ធចំមុខចេញមួយជូនមួយចេញមួយណាន់តបណន្តនេះក៏ទេតែចាំមើលតែចូលតាមមាត់ស៊ីខ្ទេចព្រះមោគ្គលានដឹងចិត្តដឹងចិត្តស្ដេចនេះហ្នឹងតែចង់ស៊ីលោកពេលដែលលោកចូលក្នុងមាត់លោកក៏ចូលមែនមិនតែទាមានតាន់ណាចូលមកដល់កលាតធ្លាយក្នុងពោះហើយណារត់ទៅរត់មកចេញពីនេះចូលពោះវៀនចេញពោះវៀនចូលពោះធំពោះតូចណេះមានសេចក្តីຕົកលំបាកវេទនាអញ្ចឹងបានវល់លោកឲ្យលោកចេញមកវិញបាននិមិត្តធ្វើជាមេនុបកំសត់ម្នាក់ចូលទៅរកព្រះមោគ្គលានបើពិតលោកម្ចាស់ខ្ញុំកណាសុំអភ័យទោសខ្ញុំកណាមិនដឹងមិនយល់លោកម្ចាស់មានរិទ្ធសម្បើមអស្ចារខ្លាំងក្រៃខ្ញុំកណាសុំដល់លោកម្ចាស់ជាសរណៈផងបាននេះជាទីពឹងផងព្រះមោគ្គលានតាអាត្មាមែនទេ
បើចង់បានទីពឹងចូលទៅសំណាក់ព្រះសាស្តាអាត្មាទៅក៏លន់ទៅកាន់សំណាក់ព្រះពុទ្ធជាអង្គម្ចាស់ទៅញោមបានយកព្រះពុទ្ធបថោប្រសង់ជាសារណៈអំពីសំណាក់ព្រះសម្មាសម្ពុទ្ធទៅឃើញណាក្រោយមកនោះបានព្រះអង្គត្រឡប់ពីតាវតឹងមកវិញចូលមកកាន់វត្តចេតពនអនាថាបិទ្ធនឹងជួបព្រះអង្គក៏សួរដំណើរតំណងសាច់រឿងព្រះអង្គសំដែងរឿងនឹងឲ្យស្ដាប់ចឹងទៅចឹងបានក្នុងការនោះអនាថាបិណ្ឌជ្រះថ្លាណាញាតិញោមណាជ្រះថ្លានិមន្តភិក្ខុសង្ឃចំនួន500ព្រះអង្គទៅឆាន់ក្នុងថ្ងៃនោះអស់7យប់7ថ្ងៃធ្វើណាញាតិញោមធ្វើសេចក្តីល្អដែលដឹងដល់ព្រះមោគ្គល្លានយកជំនះអំពីនន្ទោបណ្ណតនិករេចឹងក្នុងពេលវេលាឱកាសនោះនន្ទោបណ្ណតនិករេក៏ដល់នៅព្រះពុទ្ធបថោប្រសង្ឃជាសារណៈរឹងណាញាតិញោមខ្លាំងប៉ុណ្ណាក្រោយមកពេលពិចារណាដឹងប្រៀបប៉ុណ្ណោះវិញបើមិនបានសម្បើមទេយើងដូចគ្នាអស់ចាប៉ុណ្ណាដែលដឹងនូវគុណតម្លៃរបស់ព្រះពុទ្ធបថោប្រសង្ឃយើងត្រូវដាក់លំអោនចិត្តរបស់យើងស្វែងរកសេចក្តីល្អដូចគ្នាអញ្ចឹងដែរសូមអនុមោទនាចប់ហើយប៉ុណ្ណឹងចប់ការសំដែងបថោទេសនាដំណើរសាច់រឿងក្នុងពុទ្ធជ័យមង្គលគាថាទី7សំកាលវេលានឹងចប់មុននឹងចប់សូមសំណាក់ខន្តីអភ័យទោសចំពោះប្រគុណម្ចាស់ក៏ដូចជាញាតិញោមអ្នកស្ដាប់ធម៌ទាំងអស់អង្គនិងអ្នកត្រៃលោមានការខុសឆ្គងចំណុចណាមួយមិនសមរម្យសូមលើកបុណ្យកុសលឧទ្ទិសជូនលោកតាហ៊ីងទឹកដែលលះលោកនេះគ្រប់3ឆ្នាំសូមអនុមោទនានៅបុណ្យដែលកូនចៅប្រុសស្រីបានធ្វើឧទ្ទិសជូនសូមលើកបុណ្យកុសលប្រគេនប្រគុណម្ចាស់ជូនញាតិញោមទាំងអស់ដែលបានស្ដាប់ពធនៅទីនេះនិងទាំងតាមវិទ្យុព្រមទាំងអ៊ីនធឺណិតសូមបានសុខចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនាអយ៉ាងសង្ឃពេនៈសមត្តាធម៌ទេសនាសម្ដែងក្នុងព្រះពុទ្ធជ័យមង្គលគាថាទី7សន្មត់ថាចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំង